ក្រសួងបរិស្ថាននិងរដ្ឋបាលខេត្តត្បូងឃ្មុំបើកយុទ្ធនាការផ្សព្វផ្សាយការកាត់បន្ថយការប្រើប្រាស់ថង់ប្លាស្ទិកនិងផ្សព្វផ្សាយកន្ត្រាក់បរិស្ថានព័ត៌មាននេះឧបត្ថម្ភដោយហាងហេងសុខលៀងយើងខ្ញុំមានត뚜កាត់កញ្ចក់ ស្វាបង្អួតដំឡើងតាមអក្គេរគ្រប់ប្រភេទនៅព្រឹកថ្ងៃទី11ខែកុម្ភៈឆ្នាំ2022នេះឯកអដ ोम អៀងសុផាលៃរដ្ឋលេខាធិការក្រសួងបរិយថាណនឹងជាប្រធានក្រុមការងារថ្នាក់ជាតិចោះមូលដ្ឋានស្រុកអូររាំងឪនិងឯកអដ ोम បណ្ឌិតជាមច័ន្ទសុផុនបានអញ្ជើញជាអធិបតីភាពក្នុងយុទ្ធនាការកាត់បន្ថយការប្រើប្រាស់ថងផ្លាស្ទិកនិងសបស្អាយក ൺ ត្រល់បរិយថាណស្ថិតនៅផ្សារអូររាំងឪស្រុកអូររាំងឪខេត្តត្បូងឃ្មុំយុទ្ធនាការនេះក៏មានការ អញ្ជើញចូលរួមពីស umn ាក់ឯកឧត្តមលោកជំទាវលោកលោកស្រីថ្នាក់ដឹកនាំក្រសួងបរិស្ថានឯកឧត្តមលោកជំទាវអភិបាលរងខេត្តលោកលោកស្រីអភិបាលស្រុកអភិបាលរងស្រុកអញ្ញាធមមូលដ្ឋានស្រុកអូររែងអូវយុវជនសហភាពសហព័ន្ធយុវជនកម្ពុជាសសយគសសស្ានុសិស្សប្រជាពលរដ្ឋនិងអាជីវករភាសាអូររែងអូវមួយចំនួនផងដែរលោកងួនប៊ុនណានអភិបាលស្រុកអូររែងអូវបានអានជម្រាបជូននៅរបាយការណ៍វប្បធម៌និងការ ពីវត្តストុករួចមកថ្លែងនេះឱកាសនោះអៃដាមអៀងសុផាលិតមានប្រសាសន៍ថាជំរុញឲ្យប្រជាពលរដ្ឋប្រើប្រាស់ថង់បរិស្ថានដើម្បីកាត់បន្ថយផ្លាស្ទិកដែលបង្កហានិភ័យដល់សុខភាពមនុស្សពិសេសប៉ះពាល់បរិស្ថានយ៉ាងធ្ងន់ធ្ងរនៅលើភពផែនដីនៅកម្រិតនៃការបំពុលឲ្យដែលមនុស្សជាអ្នកបង្កើតឡើងធ្វើឲ្យកក់ក្ញនៅក្នុងក្រប ក្នុងន័យផែនដីអាយដាមរដ្ឋលេខាធិការក្រសួងបរិស្ថានបានបន្ថែមថាថង់ផ្លាស្ទិកផលិតឡើងមានសារធាតុគីមីច្រើនដែលបានបង្កផលប៉ះពាល់ដល់សុខភាពរបស់មនុស្សជាតិនាំឲ្យ ការជំងឺជាច្រើនប្រភេទក្នុងនោះក៏មានជំងឺមហារីកផងដែរមិនតែប៉ុណ្ណោះអនាម័យបរិស្ថាននិងសោភ័ណភាពក៏ត្រូវបានបំផ្លាញដោយសំណល់ប្លាស្ទិកដែលកើតឡើងនៅតាមទីសាធារណៈទីក្រុងទីប្រជុំជនរហូតដល់ភូមិឋាននិងតំបន់បេតិកភណ្ឌធម្មជាតិប្រវត្តិសាស្ត្ររួមទាំងសម្បត្តិផងដែរអៃដាមអៀងសុផាលិតបានបញ្ជាក់ផងដែរថាយុទ្ធនាការកាត់បន្ថយថង់ប្លាស្ទិកនេះពី នេះគឺបានឆ្លោះបញ្ចាំងពីឆន្ទៈរួមគ្នាតាមបីកិច្ចគំពីបរិស្ថាននិងបង្រាញពីការយកចិត្តទុកដាក់របស់រដ្ឋាភិបាលកម្ពុជារួមជាមួយប្រជាជាតិនៅលើសកលលោកតាមបីពបហេតរួមចំណាយការពីនិងថែរក្សាគុណភាពបរិស្ថានភពផែនដីឲ្យឈានឆ្ពោះទៅកាន់ការរស់នៅប្រកបដោយចីរភាពសម្រាប់មនុស្សជាតិបច្ចុប្បន្ននិងមនុស្សជំនាន់ក្រោយៗទៀតក្នុងការពីសុខផនៈ មូលដ្ឋានក្នុងតំបន់បតីកភ័ណ្ឌរបស់យើងទាំងអស់គ្នាឯកឧត្តមបានសំណូមពរដល់ប្រជាពលរដ្ឋគួប្រៃខ្លាយទម្លាប់ងាយមកប្រើប្រាស់ថង់ឬកន្ត្រកបរិស្ថានដែលជួយសន្សំសំចៃថវិកានិងងាយស្រួលទុកដាក់ ខែមទៀតផងសូមជម្រាបថាយុទ្ធនាការកាត់បន្ថយការប្រើប្រាស់ថង់ប្លាស្ទិកនិងផ្សព្វផ្សាយគណត្រកបរិស្ថានរៀបចំឡើងក្នុងគោលបំណងផ្សព្វផ្សាយជាផ្លូវការនៅចលនាទូលំទូលាយរួមគ្នាកាត់បន្ថយសំណល់ប្លាស្ទិកនៅកម្ពុជាតាមគោលការណ៍ស្ម័គ្រចិត្តស្របតាមអនុក្រឹតរបស់រដ្ឋាភិបាលស្តីពីការគ្រប់គ្រងថង់ប្លាស្ទិក២ជំរុញនិងលើកទឹកចិត្តដល់អាជីវករឱ្យបានឈប់ជាអជនត្រ័យ នៅការបដល់ថងផ្លាស្ទិកដោយមិនកាត់ផ្តៃដល់អតិថិជននិង3ចូលរួមចំណែកលើកស្ទួយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតាមសហគមន៍តាមរយៈការផលិតកិនត្រកដែលជាផលិតផលក្នុងស្រុកតាមរយៈយុទ្ធនាការនេះគណៈអធិបតីបានប្រគល់នូវគណត្រកបរិຫານជូនអ្នកចូលរួមនិងបានអញ្ជើញសមណស្មណាលស្បផ្សាយ ការប្រើប្រាស់ក ən ត្រោបបរិស្ថានជាមួយប្រជាពលរដ្ឋនិងជីវករក្នុងផ្សារអូរ៉ង់អូវស្រុកអូរ៉ង់អូវខេត្តត្បូងឃ្មុំដើម្បីជំរុញការឈប់ប្រើប្រាស់ផ្លាស្ទិកក្នុងជីវភាពប្រចាំថ្ងៃក្លូវេរ៉ាគឺជាប្រភេទក្របអាឡូវេរ៉ាដែលផ្សំជញ្ពីប្រទីកកន្ទុយក្រពើនិងរុក្ខជាតិធម្មជាតិសុទ្ធ100%